សហរដ្ឋអាមេរិកដាក់ចេញផែនការពង្រីក drone រាប់ពាន់គ្រឿងត្រៀមទប់ទល់និងកម្លាំងទាហានដ៏ច្រើនរបស់ចិនរដ្ឋនីវ៉ាសិនតោននៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះទំនាក់ទំនងការទូតរវាងរដ្ឋាភិបាលក្រុងប៉េកាំងនិងក្រុងវ៉ាសិនតោនបានធ្លាក់ចុះយ៉ាងខ្លាំងខណៈស្ថានភាពនៅក្នុងតំបន់ Indo-Pacific កំពុងតែឡើងកម្ដៅយ៉ាងខ្លាំងទើបសហរដ្ឋអាមេរិកបានដាក់ចេញនូវផែនការពង្រាយយន្តហោះគ្មានមនុស្សបើកឬ Drone មានចំនួនរាប់ពាន់គ្រឿងសម្រាប់ប្រឈមមុខជាមួយនឹងកម្លាំងប្រដាប់អាវុធដ៏ធំសម្បើមរបស់កងទ័ពរំដោះប្រជាជនចិនសារព័ត៌មានអារ៉ាអន្តរជាតិ Al Arabiya News បានចេញផ្សាយការពិព្រឹកថ្ងៃពុធទី30ខែសីហាថាមន្ត្រីជាន់ខ្ពស់មួយរូបនៃក្រសួងការបរទេសសហរដ្ឋអាមេរិកបានបញ្ជាក់ការពីថ្ងៃច័ន្ទទី28ខែសីហាថាមន្ទីរបញ្ចកោនបានដាក់ចេញនូវផែនការដាក់ពង្រីក drone រាប់ពាន់គ្រឿងនៅក្នុងរយៈពេល2ឆ្នាំខាងមុខនេះសកម្មភាពបែបនេះក៏ជាការត្រៀមខ្លួនទុកជាមុនសម្រាប់ការប្រឈមមុខជាមួយនឹងចំនួនទាហានដ៏ច្រើនរបស់ប្រទេសចិនលោកស្រី Kathleen Hick អនុរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបានបញ្ជាក់នៅក្នុងសន្និសីទបច្ចេកវិទ្យាយោធានៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកថាអធិភាពដ៏ចម្បងរបស់រដ្ឋាភិបាលក្រុងប៉េកាំងផ្ដោតលើកម្លាំងរួមមាននាវាចម្បាំងមីស៊ីលនិងចំនួនទាហានព្រមទាំងសម្ភារៈសឹកដ៏ច្រើនបំផុតរបស់ចិនប៉ុន្តែយើងនឹងមិនតែអាចប្រឈមមុខជាមួយនឹងកងទ័ពរំដោះប្រជាជនចិនដោយសារតែកម្លាំងយោធារបស់យើងផ្ទាល់ហើយមានបច្ចេកវិទ្យាជឿនលឿនជាងជាមួយនឹងកម្លាំងទាហានចិនដ៏ច្រើននោះយើងនឹងពិបាករៀបចំផែនការពិបាកវាយនិងពិបាកយកឈ្នះលោកស្រីអនុរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបានសង្កត់ធ្ងន់ថាគោលដៅដ៏សំខាន់អាចទទួលលទ្ធផលល្អមានតែការដាក់ពង្រីក drone រាប់ពាន់គ្រឿងនៅក្នុងតំបន់ជាច្រើននៅក្នុងរយៈពេលចន្លោះពី18ខែទៅ24ខែខាងមុខនេះសហរដ្ឋអាមេរិកបានអះអាងថាចិននឹងក្លាយជាបញ្ហាប្រឈមជាបន្តបន្ទាប់របស់រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនហើយកំពុងតែស្វែងរកនៃការរារាំងចំនួនជាមួយរដ្ឋាភិបាលក្រុងប៉េកាំងជាពិសេសជំវិញបញ្ហាកោះតៃវ៉ាន់គ្រប់គ្រងដោយខ្លួនឯងតាមបែបលទ្ធិប្រជាធិបតេយ្យក្រុងប៉េកាំងតែងតែអះអាងថាកោះតៃវ៉ាន់ស្ថិតនៅក្នុងដែនអធិបតេយ្យភាពរបស់ចិនមិនអាចបំបែកបានស្របគ្នានេះក្រុងប៉េកាំងតែងតែគម្រាមពីការប្រើប្រាស់កម្លាំងយោធាអស់រយៈពេលជាយូរមកហើយសម្រាប់ការដណ្ដើមកាន់កាប់ដែនកោះមួយនេះនៅថ្ងៃណាមួយដើម្បីយកមកដាក់ឲ្យស្ថិតនៅក្រោមការត្រួតត្រារបស់ខ្លួនវិញប្រសិនបើចាំបាច់ដែលលោកស្រីសៃអ៊ីងវិនប្រធានាធិបតីតៃវ៉ាន់ក៏តែងតែច្រានចោលនឹងការអះអាងរបស់ក្រុងប៉េកាំងបន្ថែមពីលើនេះក្រុងតៃប៉ាក់បានអះអាងថាមានតែប្រជាជនតៃវ៉ាន់ប៉ុណ្ណោះទើបអាចសម្រេចបាននូវជោគវាសនារបស់ខ្លួននៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះក្រុងប៉េកាំងបាននឹងកំពុងតែបង្កើនសម្ពាធយ៉ាងខ្លាំងទាំងនយោបាយការទូតសេដ្ឋកិច្ចនិងយោធាមកពីប្រទេសចិនប្រឆាំងនឹងកោះតៃវ៉ាន់ប៉ុន្តែជាប្រតិកម្មតបវិញនោះក្រុងតៃប៉េបាននឹងកំពុងតែបង្កើននឹងការទិញគ្រឿងសព្វាវុធនិងបង្កើននឹងការផលិតមីស៊ីលទំនើបៗនៅក្នុងស្រុកសម្រាប់ពង្រឹងសមត្ថភាពការពារដល់កងទ័ពតៃវ៉ាន់ដើម្បីត្រៀមខ្លួនទប់ជាមុនទប់ទល់ប្រឆាំងនឹងការលុកលុយនៅមួយរបស់កងទ័ពរំដោះប្រជាជនចិនស្របគ្នានេះលោកតារ៉ូអាសូអនុប្រធានគណៈបកប្រជាធិបតេយ្យសេរីដែលកំពុងតែកាន់អំណាចនៅក្នុងប្រទេសជប៉ុននិងធ្លាប់ធ្វើជានាយករដ្ឋមន្ត្រីជប៉ុនចន្លោះពីឆ្នាំ2008ដល់2009បានបញ្ជាក់ការពីដើមខែសីហាថាបរិយាកាសសន្តិសុខកាន់តែតានតឹងនៅច្រកសមុទ្រតៃវ៉ាន់បញ្ហានេះមានន័យថាជប៉ុនសហរដ្ឋអាមេរិកនិងបណ្ដាសម្ព័ន្ធមិត្តផ្សេងៗទៀតត្រូវតែបង្ហាញនូវការតាំងចិត្តយ៉ាងមុតមាំចូលការពារតៃវ៉ាន់ប្រសិនបើដែនកោះមួយនេះត្រូវរងការវាយប្រហារមកពីប្រទេសលោកតារ៉ូអាសូអតីតនាយករដ្ឋមន្ត្រីជប៉ុនសង្កត់ធ្ងន់នៅក្នុងសន្ទរកថាមួយនៅទីក្រុងតៃប៉េនៅក្នុងអំឡុងដំណើរទស្សនកិច្ចរបស់គាត់ថាអ្វីដែលសំខាន់បំផុតនាពេលនេះត្រូវតែធ្វើឲ្យប្រកាសថាសង្គ្រាមមិនអាចផ្ទុះឡើងនៅច្រកសមុទ្រតៃវ៉ាន់ខ្ញុំជឿថាឥឡូវនេះជាពេលវេលាដែលប្រទេសជប៉ុនតៃវ៉ាន់និងសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសផ្សេងៗទៀតមានកំណត់ដូចគ្នាត្រូវតែរៀបចំខ្លួនត្រៀមទុកជាមុនសម្រាប់ចាត់វិធានការទប់ស្កាត់ដល់ខ្លាំងបំផុតហើយជាការតាំង
ងចិត្តដើម្បីប្រយុទ្ធលោកអនុប្រធានគណៈបកប្រជាធិបតេយ្យសេរីដែលកំពុងតែកាន់អំណាចនៅក្នុងប្រទេសជប៉ុនបានបន្ថែមថាការបង្ហាញយ៉ាងច្បាស់នៅសុឆន្ទៈការពារតៃវ៉ាន់នឹងក្លាយជាទម្រង់រារាំងដល់សង្គ្រាមនៅច្រកសមុទ្រតៃវ៉ាន់ពលបកគាត់មិនបានបញ្ជាក់អំពីប្រទេសចិនជាអ្នកឈ្លានពានយ៉ាងណាក្តីប៉ុន្តែគាត់បាននិយាយថាវាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ជប៉ុននៅក្នុងនាមជាអ្នកជិតខាងរបស់តៃវ៉ាន់និងប្រទេសដទៃទៀតត្រូវតែរក្សាស្ថានភាពអន្តរជាតិហើយក៏ជាការផ្ញើសារមួយទៅកាន់ប្រទេសចិននិងសហគមន៍អន្តរជាតិផ្សេងៗទៀតផងដែរលោកតារ៉ូអូសូខ្លាយជាមន្ត្រីនយោបាយជាន់ខ្ពស់បំផុតរបស់ប្រទេសជប៉ុនបានទៅធ្វើទស្សនកិច្ចនៅលើកោះតៃវ៉ាន់ចាប់ពីឆ្នាំ1972មកស្ថានភាពតានតឹងនៅជុំវិញកោះតៃវ៉ាន់បានរួមចំណែកដល់ការសម្រេចចិត្តរបស់ជប៉ុនដែលជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធរបស់អាមេរិកកំពុងតែបង្កើនការចំណាយលើវិស័យការពារជាតិរបស់ខ្លួនបន្ថែមទៀតលោកតារ៉ូអូសូការពីនៅការតំណែងជាឧបនាយករដ្ឋមន្ត្រីជប៉ុនកាលពីអំឡុងឆ្នាំ2021បានហៅការឈ្លានពានណាមួយពីប្រទេសចិនខ្លាំងជាការគម្រាមកំហែងមកលើការរស់រានមានជីវិតរបស់ជប៉ុនដូច្នេះជប៉ុននិងសហរដ្ឋអាមេរិកនឹងរួមគ្នាការពារតៃវ៉ាន់ប្រសិនបើមានឧបទ្ទវហេតុឈ្លានពានណាមួយកើតឡើងអាឡម៉ង់ចេញតែការចាប់ខ្លួនប្រធានក្រុមហ៊ុនម្នាក់លក់គ្រឿងអេឡិចត្រូនិកទៅឲ្យរុស្ស៊ីរដ្ឋនីបាក់ឡាំងសហភាពអឺរ៉ុបជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធរបស់សហរដ្ឋអាមេរិកបាននឹងកំពុងតែធ្វើសកម្មភាពដ៏ខ្លាំងក្លាជួយដល់ប្រទេសអ៊ុយក្រែនតាមរយៈការហុំព័ទ្ធសេដ្ឋកិច្ចរបស់រុស្ស៊ីប្រឆាំងនឹងសង្គ្រាមឈ្លានពានរបស់មេដឹកនាំវិមានក្រឹមឡាំងលោកវ្លាឌីមៀពូទីនហើយឥឡូវប្រទេសអាឡម៉ង់ក៏កំពុងតែស៊ើបអង្កេតនិងចេញតែការចាប់ខ្លួនដល់ប្រធានក្រុមហ៊ុនមួយក្រុមការចាប់ប្រកាន់ពីបទរំលោភបំពានលើច្បាប់តនកម្មប្រឆាំងនឹងក្រុមមូស្គូសារព័ត៌មានអាល់ចាហ្សេរ៉ាបានចេញផ្សាយនៅថ្ងៃប្រហោះទី31ខែសីហាថាអគ្គរដ្ឋអញ្ញាអាឡម៉ង់បានបញ្ជាក់ថាតុលាការរបស់ប្រទេសមហាសេដ្ឋកិច្ចកំពូលនៅអឺរ៉ុបមួយនេះបានចេញនៃការចាប់ខ្លួនប្រជាជនអាឡម៉ង់ដើមកំណើតរុស្ស៊ីម្នាក់ដែលសារតែសង្ស័យថាគាត់បាននាំចេញគ្រឿងបន្លាស់ដែលត្រូវបានប្រើប្រាស់ដោយរុស្ស៊ីសម្រាប់ផលិតសម្ភារៈយោធារួមទាំងយន្តហោះគ្មានមនុស្សបើកឬដ្រូនជនសង្ស័យត្រូវបានចាប់ប្រកាន់ពីបទរំលោភបំពានលើច្បាប់តនកម្មរបស់សហភាពអឺរ៉ុបប្រឆាំងនឹងប្រទេសរុស្ស៊ីដែលបានដាក់ការពីអំឡុងឆ្នាំ2014ក្រោយពេលរដ្ឋាភិបាលក្រុងមូស្គូបានដាក់បញ្ចូលឧបទ្វីបគ្រីមៀរបស់អ៊ុយក្រែនជាទឹកដីរបស់ខ្លួននិងតនកម្មកាន់តែតឹងរឹងផ្សេងៗទៀតក្រោយការលុកលុយទ្រង់ទ្រាយធំរបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនចាប់តាំងពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022កន្លងមកទស្សនវិស័យព័ត៌មានរបស់អាឡម៉ង់ The Spiegel បានរាយការណ៍ថាក្រុមមន្ត្រីសិស្សបង្កេតនៅក្នុងប្រទេសអាឡម៉ង់កំពុងតែសង្ស័យថាមានក្រុមហ៊ុនមួយកំពុងតែលក់សម្ភារៈគ្រឿងអេឡិចត្រូនិកត្រូវបានប្រើប្រាស់សម្ភារៈ drone Olen-10 របស់ប្រទេសរុស្ស៊ី drone Olen អាចជួយដល់កម្លាំងទាហានរុស្ស៊ីកំណត់គោលដៅវាយប្រហារដោយជាក់លាក់ទៅលើកងទ័ពការពារទឹកដីរបស់អ៊ុយក្រែនរីឯប្រធានក្រុមហ៊ុនមួយមានមូលដ្ឋាននៅទីក្រុង Zaporizhzhia ដែលបានកំណត់អត្តសញ្ញាណឈ្មោះ Volodymyr W ក៏ត្រូវបានចាប់ខ្លួនក្រុមការចាប់ប្រកាន់នេះ